ជីវិតថ្មីតែងតែនាំមកនូវរឿងរ៉ាវថ្មីថ្មីដែលនឹកស្មានមិនដល់ដូចជាការចាប់ផ្ដើមការងារថ្មីរបស់ខ្ញុំនៅផ្សារទំនើបនេះចឹងឯងស្អាតណាស់ម្ចាស់ក្រុមហ៊ុនច្បាស់ជាមើលថែឯងបានល្អហើយយើងក៏សំណាងណាស់ដែរដែលបានចូលមកធ្វើការនៅក្នុងក្រុមហ៊ុននេះម្ចាស់ក្រុមហ៊ុននឹងមើលថែយើងឲ្យល្អដូចពួកឯងអញ្ចឹងនេះឬក្លិន office ដែលខ្ញុំសម័យមកជាយូរមកហើយមានក្លិនក្រអូបហើយក្លិនសំណាងចូលពេញច្រមុះខ្ញុំហ្មងមែនទេថាមិនត្រូវអាចជួបគូប្រេងនៅទីនេះគឺថាបានអេម៉ាអើយអេម៉ាអញប្រកាសតែធ្វើបានជាមិនខានទេយីគ្រាន់តែបើកភ្នែកមកឃើញគូប្រេងឲ្យច្បាស់កន្លែង សួស្តីអេម៉ា នេះស្គាល់ខ្ញុំដែរអត់ចាខ្ញុំឈ្មោះអេម៉ាជាបុគ្គលិកផ្នែក marketing ទៅបញ្ចូលមកថ្មី ខ្ញុំមិនត្រឹមតែស្គាល់នាងទេខ្ញុំស្គាល់ទាំងគ្រួសារនាងទៀតម៉ាក់នាងឈ្មោះមីងកេសរប៉ានាងឈ្មោះពេជ្រពីរុនជាគ្រូលីឯមិត្តសិក្សារបស់នាងវិញឈ្មោះរាជនីជានារីកម្ពុជាណាខ្ញុំនិយាយត្រូវអត់ រឿងមួយក៏គេលួចស្រឡាញ់ខ្ញុំដែរមិនជាសិស្សប្រវត្តិខ្ញុំច្បាស់អញ្ចឹងយីគូប្រេងខ្ញុំក៏ចាំខ្ញុំនៅកន្លែងល្អម៉េះដូចជាលឿនពេកទៅដឹងមិនបាច់សើពីខ្ញុំដល់ថ្នាក់ហ្នឹងទេ ណែខ្ញុំមិនបានសើបនាងទេគាត់តែខ្ញុំកលេចឃើញនាងខ្ញុំស្គាល់ពីក្បាលដល់ចុងជើងទោះនាងខ្លាចជាផេះក៏ខ្ញុំនេះនៅតែចាំនាងដែរប្រហែលជានាងមិនស្គាល់ខ្ញុំទេមកពីឥឡូវប្រហែលជាខ្ញុំសង្ហាពេកតែដឹងបានជានាងមិនស្គាល់ខ្ញុំ វីរៈវិទូ អេម៉ាណែខ្ញុំមានកាដូជូនណា មុខដូចឯងហ្នឹងមិនចង់សុំស្រឡាញ់យើងណែទៅផ្ទះដួសទឹកដាក់ក្នុងត្រឡោកហើយមើលមុខខ្លួនឯងសិនទៅ នាងធ្វើអីហ្នឹងបើនាងមិនស្រឡាញ់ខ្ញុំនាងកុំប្រមាថខ្ញុំដល់ថ្នាក់នេះមិនមកពីមុខខ្ញុំនេះអាក្រក់ខ្លាំងមែនបើនាងដៀលខ្ញុំបែបនេះ មនុស្សខ្លះបើមិនដៀលអត់ដឹងខ្លួនទេ មិនគួរណានាងជាមនុស្សបែបនេះសោះបានកុំឲ្យខ្ញុំជួបមុខនាងម្ដងទៀតណា ទោះបីជាជួបគ្នាថ្ងៃក្រោយទៅក៏មិនចាំបាច់ធ្វើជាស្គាល់គ្នាអីដែរអឺយើងអត់ចូលចិត្តឯងទេអញ្ចឹងហើយបងភ្លេចយើងចោលហើយណា បានទោះនាងខ្លាចជាផេះក៏ខ្ញុំនេះនៅតែចាំនាងដែរ ទៅគេគ្រប់គ្នាបដូរពីមិត្តមកជាសង្សារចំណែកខ្ញុំបដូរពីមិត្តមកជាសត្រូវហឹមព្រោះតាមមនុស្សរបស់ខ្ញុំកាលពីក្មេងមកដល់ពេលនេះខ្ញុំក៏ស្ដាយក្រោយដែរមិនគួរណាដៀលគេបែបនោះសោះ ត្រូវទៅរកឲ្យបានគេទៅណាប៉ុណ្ណាណា បើ shopping សោះក៏ទៅដល់ស្រុកគេដែរ តែចុះបើសុកសុកបាត់វ៉ាលីទៅធ្វើមិនទៅហើយរឿងច្រើនណាស់មួយមួយ មកទៅជាម៉ោង2.1 Mega Mall មានតែមួយ អានេះក៏ស្អាតអានោះក៏ស្អាត ហូបសុនទៅចំតទៀត ហើយហើយសូមអញ្ជើញ មួយមួយ អីក៏មាន ត្រូវកន្លែងត្រូវពេលវេលាតែមកខុសមនុស្ស មួយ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 មានតែមួយនៅផ្សារទំនើបជីកម៉ុង2.1មេហ្គាម៉ល មួយនេះមនុស្សខ្លះណាបើមិនដៀលអត់ដឹងខ្លួនទេមិនបានជាឆ្នាំនោះខ្ញុំដៀលគេដល់ថ្នាក់ហ្នឹងណាពិតជាមិនដឹងខ្យល់អីពិតមែនពេលនេះចង់សុំទោសគេក៏ហួសពេកដែរបើគេកុំមកថ្នាក់ហ្នឹងនោះហើយឥឡូវគេមកខ្លាចជាប្រធានផ្នែកទៀត នោះមកដល់ហ្មងបើមានមីមកតាមធ្វើបាបខ្ញុំគួរណាតែមានបុរសជីសេសមកជួយខ្ញុំដែរហេកុំអស់សង្ឃឹមអីអែម៉ាស៊ូស៊ូសង្គ្រាមតែប្រចាប់ផ្ដើមទេ មេមានការអីចង់ប្រើខ្ញុំមែនទេចា អេម៉ានេះជាការងារនៃអ្នកធ្វើមែនមិនក៏នាងធ្វើការងារអត់មែនការងារវិញណាដូចក្មេងមហាត់ការងារអញ្ចឹងមានដឹងខ្លួនឯងច្បាស់អត់ក្រែងនាងមកដាក់ពាក្យធ្វើ senior marketing ហ៎មិនក៏ការងារធ្វើឲ្យតែរួចរួចពីដៃអញ្ចឹងហ៎ ណែនេះលោកនេះខ្ញុំមែនទេខ្ញុំប្រាប់ឲ្យហើយកុំយករឿងការងារមកពាក់ព័ន្ធជាមួយនឹងរឿងផ្ទាល់ខ្លួន មនុស្សខ្លះបើគេមិនដៀលណាមិនដឹងខ្លួនទេត្រូវអត់ នេះ បានហើយយកការងារនេះទៅធ្វើម្ដងទៀតទៅ លោក អឺអត់អីទេណាការងារដំបូងចឹងហើយណាគេក៏ធ្វើមិនបានល្អដែរចាំខ្ញុំជួយធ្វើ ទីបំផុតមានតែអសមកជួយខ្ញុំហើយអត់ដែរស្គាល់គ្នាផងបងចិត្តល្អជាមួយខ្ញុំណាស់តែអ្នកដែលស្គាល់គ្នានោះបើជាខ្លាចជាសត្រូវទៅវិញនេះវាទូម្នាក់នោះពិតជាអាក្រក់ពិតមែនណា ការងារណាក៏ពិបាកដែរប៉ុន្តែបើធ្វើការមួយលោកពីទូកាន់តែពិបាក បងពិបាកខ្លាំងហើយតែកុំភ័យអីព្រោះអីចាប់ពីថ្ងៃនេះទៅបងមានខ្ញុំចាំជួយធ្វើមិនក៏ដែរកុំឲ្យនេះវិទូនោះមកកាច់បំបាក់យើងបានពេលនេះខ្ញុំដឹងហើយថាគេមិនចង់ឲ្យខ្ញុំធ្វើការនៅទីនេះទេ អញ្ចឹងត្រូវតែតស៊ូណារយៈពេលខ្លីនេះយកតំណែងស៊ីនីឲ្យបានណា អឺបងឯងពិតជាមនុស្សល្អពិតមែនខ្ញុំសំណាងណាស់ដែលបានជួបបងពេលនេះខ្ញុំដឹងហើយថាហេតុអីបានជាបងធ្វើការយូរហើយនៅតែមិនបានតំណែងស៊ីនីគឺដោយសារតែនាយវិទូម្នាក់នោះត្រូវអត់ គាត់ក៏អត់ជួយចិត្តបងដែរ គេនោះពិតជាអាក្រក់ពិតមែន តែប៉ុន្តែអេម៉ាមនុស្សមិនមែនសុទ្ធតែល្អហើយក៏មិនមែនសុទ្ធតែអាក្រក់ដែរ មានតែមនុស្សដែលអត់ចូលចិត្តយើងនិងមនុស្សដែលចូលចិត្តយើងឯងមនុស្សខ្លះបើសិនជាគេចូលចិត្តយើងគេប្រកាសជាធ្វើល្អមួយយើងឯងតែបើគេអត់ចូលចិត្តយើងហើយគឺមានធ្វើអាក្រក់ហ្នឹងឯង អឺបងនេះពិតជាទេវតាដើរដីពិតមែនណានេះបងចិត្តល្អខ្លាំងណាស់នឹងអត់ អេម៉ានាងជាបុគ្គលិកពេញសិទ្ធិក្នុងការសាកល្បងទេមិនមែន intern ទេលូណាក៏មិនត្រូវជួយគេដែរនាងក៏មានការងារនេះដែរឆាប់ទៅធ្វើទៅ តែមេការងារខ្ញុំធ្វើមួយថ្ងៃហ្នឹង ខ្ញុំចង់និយាយជាមួយអេម៉ាបន្តិច ចាំមេ ណែជាកូនចៅទេណាកុំមើលមកមេក្នុងខ្សែភ្នែកបែបនេះហើយ ជាកូនប្រុសដំត្រង់5ហាត់ក៏មិនត្រូវយករឿងពីអតីតកាលយកមកសងសឹកជាមួយកូនចៅដែរលោកប្រធាន នេះមើលតនាងណាគិតតែខ្លួនឯងទេអូដូចពាក្យចាស់គេនិយាយចឹងស៊ីលៀសលាខ្លួនប្រហែលជានាងធ្លាប់ធ្វើអាក្រក់ដាក់គេទៅដឹងបានជានាងខ្លាចហ៎ ចង់និយាយអីក៏និយាយមកបើមិនគ្មានអីនិយាយទេខ្ញុំមកធ្វើការវិញ តិចទៀតណាទៅមើលសារជាមួយខ្ញុំដើម្បីស្វែងយល់ពី concept សារនីមួយៗលោកនាយកក៏មានកម្រងមួយចំនួនឲ្យនាងធ្វើដែរដើម្បីអរគុណដល់អតិថិជនដែលគាំទ្រសារយើងកន្លងមក ចាទទួលបញ្ជាលោកប្រធាន ផ្សារទំនើបជីបម៉ុងសានសុកម៉លកំពុងតែមានការលក់បញ្ចុះតម្លៃពិសេសរហូតដល់70%ហើយក្នុងនោះក៏មានការចូលរួមពី brand ដ៏ល្បីៗជាច្រើនដល់ទៅ30 brand ណោះមានលុយត្រឹមតែ3ដុល្លារក៏អាចមក shopping នៅផ្សារទំនើបជីបម៉ុងសានសុកម៉លបានដែរណា Go hand in hand. Oh, come on now, spread the love. Spread it close and spread it wide, spread it round. ចឹងហើយកុំឲ្យខកខានឱកាសពិសេសនេះទាំងអស់គ្នាណាអ្នកចូលចិត្ត shopping គ្នាយើង សែនសុខ Outlet Mall គឺជាផ្សារទំនើបដែលមានការលក់បញ្ចុះតម្លៃជារៀងរាល់ថ្ងៃពេញមួយឆ្នាំហ្មងហើយទំនិញទាំងអស់នេះសុទ្ធតែ original brand ទាំងអស់ដែលទំនិញទាំងអស់នេះជាប្រភេទទំនិញដែលកម្ម៉ង់លើសុពលភាព quality បន្តិចបន្តួចទេនិងអាចជាអីវ៉ាន់ដែលកម្ម៉ង់សល់ពីរដូវកាលមុនជាដើមយល់ហើយយ៉ាត់ បងចង់ឃើញចរិតខ្ញុំមែន ណែមើលទៅចរិតនាងនៅតែអាក្រក់ចឹងហ៎នេះគិតថាខ្លួនឯងនេះស្អីស្អាតមែនខ្ញុំទទួលស្គាល់កាលនៅវិទ្យាល័យនាងស្អាតមែនតែឥឡូវកន្លងផុតច្រើនឆ្នាំហើយមើលមុខខ្លួនឯងផងនេះសុទ្ធតែជ្រួញគ្មានកាំរស្មីស្អីទេមុននឹងនិយាយស្អីថ្ងៃក្រោយទៅផ្ទះយកទឹកដាក់នៅត្រឡោកឆ្លោះមើលមុខខ្លួនឯងផង ពាក្យហ្នឹងដូចដូចជ្រប់លើកទៅផ្ទះដួសទឹកដាក់ក្នុងត្រឡោកហើយមើលមុខខ្លួនឯងសិនទៅ សុំទោសជំនួសមិត្តភ័ក្តិរបស់ខ្ញុំផងលោកដើរដួលលោកហើយហេតុប្រហែលជាវាយលោកទៀតផងក៏មិនដឹងការប៉ັດទៅនាងមានវិបត្តិរបស់នាងទើបនាងខ្លាចជាបែបនេះ វិបត្តិគេមានវិបត្តិអីទៅ តាមពិតទៅមិត្តរបស់ខ្ញុំនាងបានចូលធ្វើការកន្លែងថ្មីហើយបានជួបគូស្ត្រីចាស់របស់នាងដែលធ្វើជាមេរបស់នាងមេរបស់នាងនោះក៏មិនសងសឹកធ្វើបាបនាងដូចឆ្កែដូចឆ្មាអញ្ចឹងឲ្យនាងធ្វើការជាច្រើនឲ្យលូនឲ្យក្រាបតាមតែអំពើចិត្តខ្ញុំមិននឹកស្មានថាមេរបស់នាងនោះហ៊ានយករឿងកាលពីក្មេងៗមកសងសឹកនាងអញ្ចឹងសោះអាក្រក់ពិតមែនលោកគិតដូចខ្ញុំអត់ មែនហើយមើលទៅវាមិនសមសោះ ចាពិតមែនហើយ វាមិនសមសោះមេរបស់នាងនោះមុខអាក្រក់ហើយថែមទាំងចិត្តអាក្រក់ទៀតមិនដូចជាលោកទេសង្ហាហើយថែមទាំងចិត្តល្អទៀត អញនិយាយស្អីជាមួយគេហ្នឹង អូគឺយើងនិយាយរឿងមេអាក្រក់របស់ឯងនេះប្រាប់បុរសសង្ហាម្នាក់នេះមិនក៏អញយំ គឺគេហ្នឹងឯងជាមេរបស់យើង សួស្តីរាជិនី ហេតុអីក៏វិទូនេះគេផ្លាស់ប្ដូរដល់ថ្នាក់ហ្នឹង គ្រប់យ៉ាងគឺមកពីឯងហ្នឹងឯងបើឆ្នាំហ្នឹងឯងមិនឲ្យយើងដៀលគេទេក៏គេមិនប្រែប្រួលថ្នាក់ហ្នឹងដែរ តែយើងដៀលគេនេះគឺព្រោះចង់ឲ្យគេល្អណាស់ណាតែមែនតើយើងដៀលគេនេះទើបគេខ្លាចជាមនុស្សបែបនេះអញ្ចឹងមិនគេថាការពាក្យពាក្យសម្ដីដៀលជេរនេះក៏ធ្វើឲ្យមនុស្សប្រែខ្លាចជាមនុស្សល្អដែរតើ ឯងនេះនេះឯងសំណាងហើយដែលយើងដៀលគេហើយគេប្រែប្រួលខ្លាចជាបែបហ្នឹងចុះបើយើងដៀលគេឲ្យគេសម្រាប់ខ្លួន នៅតែចុចទូរស័ព្ទហ្នឹងឯងប្រពោសដល់ណាហើយ ខ្ញុំមិនបានចុចទូរស័ព្ទលេងទេខ្ញុំកំពុងតែស្រាវជ្រាវពី app ជីបម៉ងថែមតើ មានអីល្អតើហើយកម្រងនេះចង់ប្រពោសពីអីគេ ខ្ញុំគិតថាខ្ញុំចង់ឲ្យអតិថិជនរបស់ផ្សារទំនើប Maroland ទទួលបាន loyalty member benefit ដូចជាផ្សារទំនើបជីបម៉ង2.1 Mega Mall ដែរ មានអីល្អតើ លោកក៏អញ្ចឹងដែរ មើលខ្ញុំសុំមើលតិចមើល អឺ អាយ៉ាឌឺដងគ្នាចុះឡើងចុះឡើងសង្ស័យរងើកស្នេហ៍ចាស់ឆេះឡើងវិញហើយមើលទៅចាំមើលភាគក្រោយនឹងមានអ្វីកើតឡើងណោះមុនពេលទស្សនាភាគទី2តោះនាំគ្នាឆ្លើយសំណួរយករង្វាន់សិនតើផ្សារទំនើបសែនសុក Outlet ជាផ្សារទំនើបមាន concept បែបណាកលក់បញ្ចុះតម្លៃរាល់ថ្ងៃខលក់ទំនិញ brand original កលក់ទំនិញសម្បូរបែបខលក់ទំនិញបញ្ចុះតម្លៃរាល់ថ្ងៃហើយជាទំនិញ brand original និងសម្បូរបែប Comment ជ្រើសរើសចម្លើយនៅខាងក្រោមនិង share វីដេអូជា public ដើម្បីមានឱកាសឈ្នះដបទឹក10រង្វាន់។